ហៅកាត់ថាជើងមេឃពណ៌ខ្មៅរីរីទេសនាដូចតទៅ។ ចា ជើងមេឃពណ៌ខ្មៅហ្នឹងចិត្តភ្លៀងមែន? ចិត្តភ្លៀង បាទ ងឹតទេ។ ចា ឥឡូវទៅរកអាវភ្លៀងសិនចឹងតោះយើង ខ្ញុំមេម៉ាយមេម៉ាយសប្បាយចិត្តណាស់ ប្រាក់ចាយមិនខ្វះ មិនខ្វះ មិនខ្វះទេណែ នៅក្នុងកាបូបនេះណា។ ខ្ញុំមេម៉ាយមេម៉ាយសប្បាយចិត្តណាស់ ប្រាក់ចាយមិនខ្វះទេណែ ពេញកាបូប ខ្ញុំមិនចង់អួតទេ។ សំបីតាតន្ត្រីក៏ខ្ញុំជួលមកលេងដែរ មិនដែលខ្វះមួយរៀលទេ គឺថាឲ្យលុយជារៀងរាល់ខែ ពេលណាដែលខ្ញុំអត់បានខ្ញុំជាពាក់។ ចា ខ្ញុំនិយាយត្រង់ គឺប្រាក់កាសខ្ញុំគឺហូរហៀ ខ្ញុំនិយាយមិនដែលចេះអួតគេទេ តែមនុស្សយើងបើមិនអួតគេមិនដឹងថាមាន។ ចា ហើយរាល់ថ្ងៃមានកូនកំឡោះមួយ ពិតតែមានកូនមែនណា ទៅណាទៅណីគេសរសើរថានៅកំមុំ នៅកំមុំតិច គាត់ថាតកៀកខ្ញុំវារៀងធ្លាក់បន្តិច លាក់គេមិនបានត្រង់ថាតកៀកយើងវាធ្លាក់ អាធ្លាក់ហ្នឹងគឺមនុស្សគេហៅថាបើមិនមេម៉ាយទេ មនុស្សមានប្តី។ ចា តិចឮថាតកៀកធ្លាក់ តកៀកធ្លាក់ ដើររើសតកៀកខ្ញុំមិនមែនទេណា នៅជាប់ផ្លូវទេនេះ។ ចា តិចទៀតនឹងឃើញកូនកំឡោះខ្ញុំដែលស្រស់សង្ហា អ្នកណាអ្នកណាក៏គេទទួលស្គាល់ដែរ ពេញប្រទេសស្គាល់កូនខ្ញុំទាំងអស់ ស្គាល់កូនខ្ញុំហ៎ ស្គាល់ទេ ហើយគេជឿទេ ជឿថារូបរាងប្រពន្ធខ្ញុំមានកូនកំឡោះហ៎? អត់ជឿទេ។ ទៅណាទៅណីខ្ញុំបដើកូនខ្ញុំ គេថាតែកូនខ្ញុំនឹងសង្សារខ្ញុំទេ ព្រោះកូនខ្ញុំវាមុខចាស់ជាងខ្ញុំ។ ចា អឺមនីមនីកូនម៉ែ។ បាន អ្នកម្ដាយ។ សំលេងដូចលខោនប្រសាក់។ អ្នកម្ដាយ ជំរាបសួរអ្នកម្ដាយ មានការអីបាន? អឺល្អហើយកូន។ អ្នកម្ដាយ ហើយថ្ងៃនេះរៀបចំកៅអៅទៅណា? អឺរៀបចំកៅអៅថាចង់ទៅអ shopping នៅផ្សារ Eon បន្តិច។ កូនឯងប្រាប់ម៉ែមក កូនឯងកើតឆ្នាំទីប្រហែល? កូនឯងចាស់ជាងម៉ែខ្លាំងណាស់ណា។ ការពិតទៅកូនកើតឆ្នាំ1985ឯង ប៉ុន្តែគ្រាន់ថាដោយសារកូន អាណាជឿអើយ ម៉ែ មិញម៉ែពងច្រឡំ អាណាជឿអើយ អាម៉ែ ហ្មងហ្មងបានទេម៉ែ? ម៉ែខ្លាចបាប ហើយកុំហៅមនីមនីដាច់សាច់ពេកណា។ អើហើយចុះឲ្យម៉ែហៅមិនកូន? យ៉ាងហោចណាស់ក៏កូននឹងមុខចាស់ជាងម៉ែដែរ។ ហ៎ បាទ ឲ្យម៉ែហៅកូនឯងមិន បើកូនឯងអាយុ ហៅថាលោកកូនមនី លោកកូនមនីចេះទៅបានអត់? បើម៉ែហៅកូនឯងលោកកូនមនីមែនណា ម៉ែលើកកូនឯងដាក់លើស្កាក ហើយម៉ែអត់ធូកបដ ாய் ងាប់ហើយម៉ែ អញ្ចឹងមិនបាច់ទេ ហៅអាមនីហ្មងទៅ។ អើយម៉ែ អាណាទៅហ៊ានហៅកូនឯងអាមនី ម៉ែចំណា ហៅរួចឯងហ្នឹងណា ម៉ែចង់និយាយកូនឯងឲ្យម៉ែហៅអាមនី ហើយម៉ែណាទៅហៅកូនចឹង ម៉ែស្រឡាញ់កូន ម៉ែមិនដៅហ៊ានហៅកូនឯងអាមនីទេ។ បាទ បើចឹងតាកូនឯងអនុញ្ញាត ណែកូនពៅ អាកូនម្ដាយ អុយម៉ែ ក្បាលម៉ែ ម៉ែស្រឡាញ់កូនណែ ទឹកដៃបាតដៃអ្នកម៉ែ បាទ គឺជាបាតដៃមួយដែលចិញ្ចឹមកូនតាំងពីបាតជើងក្រហមលងាលណាកូនណា ហើយកូនឯងទៅគិតអីកូនម្ដាយ ម៉ែមកសេរីហ្មងម៉ែ កូនឯងក្បាលធំជាងម៉ែ។ ម៉ែ ខ្ញុំមានអារម្មណ៍ថាចង់ថាម៉ែមួយ ខានថាប់យូរហើយ ហើយចាត់ថាទៅម្ដាយហើយនឹងកូន ម៉ែឲ្យកូននេះ ម៉ែនេះបំបើកូនតាំងពីទូច ហើយរឿងអីដែលម៉ែមិនហ៊ានឲ្យកូនឯងថើបម៉ែ? ខ្ញុំធ្លាប់បើដល់ម៉ែខ្ញុំ ម៉ែតូនហ្នឹងធ្លាប់បើហ៎ ពីទូចម៉ែឲ្យកូនឯងបើ ប៉ុន្តែឥឡូវចាស់ហើយមិនបាច់បើទេ នាំខ្វះគេ ប៉ុន្តែឥឡូវកូនមានអារម្មណ៍ថា មិនកូនវាហាក់ដូចជាខ្វះភាពកក់ក្ដៅម៉ែ។ កក់ក្ដៅ កូនចង់ភាពកក់ក្ដៅហ៎? បាន បាទ ម៉ែទៅដោតឆ្នាំងអ៊ុតមួយផ្លែតឲ្យយកឲ្យកូនឯងអោប។ អូ មិនទេម៉ែ បាទ ទៅដល់ឆ្នាំងអ៊ុតមិនទេ ក្ដៅមិនធម្មតាទេណា ចង់ភាពកក់ក្ដៅ ខែហ្នឹងខែល្ងា បាទ ខែល្ងាជើបានជាកូនមានអារម្មណ៍ថាកូនចង់សុំម៉ែរឿងបញ្ហាដែលថាផ្លូវចិត្តនេះ ម៉ែ ម៉ែចង់រកប្រពន្ធឲ្យកូននេះ មិនហ្នឹងរាល់ថ្ងៃហ្នឹងមានគិតគូរប្រពន្ធកូនអត់? មិនបាច់និយាយច្រើនទេម៉ែ ជាប់មាត់ជាប់សម្ដីជាមួយនឹងកូនគេ អ្នកមានកំពូល អ្នកមានម្នាក់ឯង កូនឯងធ្វើអីត្រូវតែតាមម៉ែ។ ស្អែកនេះទៅផ្ទះគេដើម្បីចូលស្ដីទៅដល់កូនគេ។ អត់បានទេម៉ែ កូនពិតជាមិនព្រមទេ ពីព្រោះកូនមានម្ចាស់ចិត្តកូនរួចទៅហើយ។ អ្នកណាម្ចាស់ចិត្ត? គឺមិនអាចទេ មិនអាច កូនត្រូវតែតាមម៉ែ ចាប់ពីថ្ងៃនេះតទៅខែក្រោយកូននឹងរៀបការ។ តែកូនមិនព្រមទេ មិនព្រមទេម៉ែ កូនមិនព្រមរៀបការទេម៉ែ កុំម៉ែ កុំម៉ែ។ ឥឡូវតាមម៉ែឬក៏តាមគេ? ណារឿងទាំងអស់នេះ ឯងស្ដាប់ម៉ែ ស្ដាប់ម៉ែណា ម៉ែ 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 កូនសុំបងម៉ែ ម៉ែមិនចង់លេងធွာក្តៅទេកូន កូនម៉ែមានមួយគ្រាប់ណា មិនកូនម៉ែ កូនត្រូវតែស្ដាប់ម៉ែណាកូនណា។ ព្រោះម៉ែជាម៉ែរបស់កូនម៉ែឯណាចង់ឲ្យកូនឯងខ្លាចទៅជាមនុស្សអាក្រក់កូនឯងគិតមើលកូនស្ដាប់ម៉ែណាកូនណា ម៉ែដូចជាជ្រុលពេកម៉ែជ្រុលពេកមើលម៉ែលេងមិនវល់ទៅមនីឥឡូវលេងដល់ក្បាលទេណាម៉ែ សំដែងរឿងណាកូនកូនឯងយល់លេង អត់ទេកូនយល់ប៉ុន្តែកូនខ្លាចខូចភ្លីសក់ ភ្លីសក់ស្អីកូនត្រូវស្ដាប់ម៉ែណាកូនណា បាទ ឥឡូវស្អែកកូនទៅផ្ទះគេជាមួយម៉ែ បាទ ណាកូនណា តាមម៉ែចង់ OK give me five. Yeah, OK ម៉ែ Give me five កូន ម៉ែ OK. បាទព្រមណាប៉ុន្តែព្រមតែក្រៅណាក្នុងបេះដូងផ្សេងទេ Come on with mommy. បាទម៉ែ អូយថ្ងៃហ្នឹងបាក់ថាមកផ្ទះអត់ឃើញមកចឹងមិនដឹងស្មានណាបាត់មកហើយនេះឆ្កល់នេះហើយយូក៏យូម៉េះខំរៀបបាយធ្វើម្ហូបហើយរៀបចំអីអស់ហើយនៅតែមិនទាន់ឃើញមកទៀតជួយយូម៉េះឆ្កល់ រចនា អូម៉ែ ម៉ែត្រូវតែឆាប់ចេញមកបន្តិចបានចឹងទេកូនឯងអស់ប្រូលើហើយ ចូលក្រាច់ក្រាច់ក្រាច់ចូល ម៉ែថាទុកឲ្យកូនឯងនិយាយឲ្យយូរ អូ តិច យបានហើយកូនចេះនិយាយម៉ែនិយាយតែប៉ុណ្្នឹងបានហើយកូនជួយយូរម្ហូប ឥឡូវណា ចាមិនម៉ែ មនីវាតាមម៉ាក់ហើយ អូចា វាត្រូវម៉ាក់និយាយអីវាត្រូវតែស្ដាប់ម៉ាក់ ចាជំរាបសួរបងចាជំរាបសួរ នេះជាគូរបស់កូនហើយឃើញទេស្អាតទេ ឈ្មោះ កូន អីបាទឈ្មោះអី រចនា រចនា អូឈ្មោះរចនា អូរចនាគាត់លែម ណារចនាកូននាំមនីឲ្យវាទៅមួយទឹកចេញណាកូនណា អូចាំម៉ែកាន់កាបូមណាអូនដល់ម៉ែទៅមួយទឹកបាន ទឹកអោមួយទឹកអោទៀត ទៅមួយទឹក ដោះអាវដោះអាវកូនដោះអាវដោះអាវមួយទឹកកូន ស្អាតណាស់បងអើយប៉ុណ្ណឹងមកទៅមួយទឹក ជិះឡានមកមួយថ្ងៃកូនឯងឡានដាច់ម៉ាស៊ីនទៅ ជឿ ជា ឥឡូវម៉ែកូនទៅណា មកនេះម៉ែ ទៅឡើយ ម៉ែម៉ែមិនបាច់ទេម៉ែមិនបាច់ទេមិនមុតទឹកទេម៉ែម៉ែម៉ែទៅអត់ទេម៉ែ អត់ព្រមទេប៉ុន្តែគេអស់ទៅវឹងហ្មង អត់ទេអត់ទេម៉ែកុំអីកុំអីម៉ែទៅតម៉ែ មកឥឡូវចេះទៅថាណែណារចនា ចាមិនម៉ែ ដូចកូនម៉ែវាមិនសូវស្គាល់ដាក់ចិត្តដៃស្រី ចា អញ្ចឹងមានតែម្ដាយទេអ្នកកូនណាមុននឹងនេះថៃនឹងចង់បើកមាត់អីអ្នកកាន់នេះឲ្យម៉ែ កូនពេញចិត្តណាម៉ែកូនពេញចិត្ត កូនម៉ែតតែម៉ែដោះកអាវ ចា តែអញ្ចឹងស្រីដោះអាវឲ្យភ័យ អូយភ័យទេបងអូនដោះឲ្យ មកកូន អត់ទេខ្ញុំអត់ដែរស្គាល់ អូនដោះឲ្យ មកម៉ែណែ កុំម៉ែម៉ែអូម៉ែ ឈប់ អូកុំដោះអាវអីម៉ែបាទ មនុស្សស្រីណាគេស្រឡាញ់តែមនុស្សប្រុសណាដែលក្លិនខ្លួនក៏អូបទេណាកូនណា បាទ កូនឯងបែកញើសខ្លាំងណាដោះអាវចេញណាកូនណាមួយទឹក អូម៉ែកុំអីម៉ែក្មាគេម៉ែ មកដោះអាវមួយទឹកចេញកូន ម៉ែកុំអីក្មាគេ ភ័យ ម៉ែកុំម៉ែ អត់អីទេកូន អូយភ័យអីទេ លេងកំប្លែងណាកូនណាលេងកំប្លែង អត់ទេកុំអីម៉ែក្មាគេ អត់ខ្មាស់ទេកូនលេង នឹងចអត់លេងនឹងចអត់លេងឯក្មាគេ អូយដោះទៅអត់អីទេជួយ មួយ កាន់ ទឹកចេញកូនណាមួយទឹកចាញ់ ចាំអូនទៅមួយទឹកឲ្យឯងណា ណែបានដៃស្រីស្អាតជាមួយទឹកចឹងណាកូន ដោះវ៉ែនតាបានទេបងដោះវ៉ែនតាបានទេបង អូ ហ្នឹងហើយមកដោះវ៉ែនតាឲ្យ មួយទឹកចាញ់ណាកូនមួយទឹក អូយងាប់ហើយងាប់ហើយសាច់បងឯងស្អាតណាស់បងស្អាត ហើយឲ្យផ្ទះកូនផ្ទះកូនអត់មានប្រដាប់បញ្យួរកៅទេកូនណាទុកនេះមកកូន តោះបងតោះទៅ មកទៅនាំបងនាំបងទៅមួយទឹកកូននាំបងទៅមួយទឹកកូន ទៅ ទៅ ម៉ែណាយកកាបូបទៅកាត់កងកាត់ មកមក មក អត់ទេកូនឯងម៉ែកូនចិត្តដែរធ្លាប់ចោលផងកូនខ្ញុំចឹងខ្ញុំនិយាយពួតទេកូនណាគឺត្រូវតែស្ដាប់ម៉ែមិនអី អាវម៉ែអាវ មួយឆៅនៅ អូយចិត្តរួចហើយអូនឯងដោះកុំដោះខ្លាំងខ្លាំងពេកមើលដោះថ្នមថ្នមអីកុំលុកកន្លែងហ្នឹងអូយចូលណាអូនណាអូន មកចេញមកបានហើយ ម៉ែអើយបាច់ហើយហើយអូយស្អាតចេះបង ហើយដោះកន្លែងណាខ្លះ ដោះទាំងអស់ម៉ែឃ្លៀង មើលកូនឯងធ្វើអាស្តាយដោះខែលឲ្យម៉ែមើល បងកក់សក់ចេះ អូយដល់កពេលនេះ ហើយស្រោចទឹកហើយទឹកមកដោះមុខអី ទឹកផ្ទះកូនសិតតែផ្កាឈូកហ្មងកូនណា ការឈូកឲ្យខ្ញុំកក់សក់ឲ្យកក់សក់អង្គរហូតដល់ក្រោមកុសលាងទាំងអស់ លាងទាំងអស់កូនណា អស់ស្អាត មកកូនស្តាយដោះខែលឲ្យម៉ែមើល ដល់ចេះ ហ្នឹងហើយ ចឹងមកដោះឲ្យ អូ លើក រចនាអូន ឡើង នៅរចនាស្អុយឃ្លៀអត់ស្អុយឃ្លៀ ស្អុយតិចតិចមកម៉ែម៉ែស្អុយតិចតិចម៉ែស្អុយឃ្លៀ ត្រឡប់ទៅកូនដើម្បីអនាគតណាកូនណា អូយម៉ែ ឥឡូវចេះម៉ែចេញពីនឹងវិញម៉ែរត់ទៅមើល មើលគេម៉ែ ពលា អូចាំម៉ែ រៀបការកូនខែក្រោយហ្នឹងតែម្ដងកូនចាហ្នឹងហើយ តោះចុះបលគិតមកទៅអូនបល អូយទុកបន្លែកទៅរឿងនេះជារឿងរបស់យើង តោះកូនតោះទៅជាមួយម៉ែ យកអាវ ខ្ញុំទៅដែរម៉ែ កូនឯងកុំអាទៅកូនឯងអូកូនឯងទៅជាមួយម៉ែតែម្ដងទៅហ្នឹងហើយទៅមើលពលាហ្នឹងហើយមកតោះមកកូនមក តោះបងទៅទៅតោះ ញី បងមនីណាន់ខ្ញុំថាមកដល់នៅថ្ងៃត្រង់ចុងពងឆ្នោតនេះមានតែឆ្កែណាពូទាំងថ្ងៃទេវ៉ៃហើយនេះក៏បងមនីក៏មកខ្លាចតែគាត់ក្បត់ពាក្យសន្យាចោលថាវរីឲ្យនារីវនៅក្នុងភាពឯកាតែម្នាក់ឯងនោះទេ ញយឯឆ្កែ ហើយ អូនបងមកដល់ហើយបងឡៃមួយទឹក បាយមួយទឹកបាយមិនរៀបចំកៅអៅហើយ ជួយអូនសម្លាញ់អូនពិតជានារីកប់កល្យាណីមែន បង ជាមួយតបានទ្របហ៎ មិនទេបង មួយទៀតអូនមួយទៀតមួយទៀតអូនមួយទៀតតែហើយ មិនបិទនេះ បាច់បិទ បងឯង បាន ហើយនេះក៏បងថ្ងៃនេះមកគៀមមេ មកពីមុខបងមិនតន់ត្រាំទឹកអូនបើត្រាំទឹករីកហើយ ចឹងមានមុខបងឯងគ្រាប់ជី វាដូចតែគ្រាប់ជីចឹងនេះឯងជីប្រហែលគ្នាទេ ចឹងមិនអូនចូលចិត្តហូបបងនឹងណែ នឹងហើយអូនសម្លាញ់ បងឯង បាន សេចក្តីស្នេហារបស់យើងទាំងពីរមើលទៅដល់ថ្ងៃរៀបការឬអត់ទេ ប្រហែលជាពិបាកបន្តិចអូនសម្លាញ់អូនដឹងទេម្ដាយរបស់បងបើបង្ខំឲ្យបងរៀបការជាមួយនឹងរចនាទាំងបងគ្មានការពេញចិត្តអីបន្តិចសោះអត់សោះតបងណា រចនា នឹងហើយថាវរីឲ្យបងធ្វើយ៉ាងម៉េចទៅ កុំគិតច្រើនជាងសិន ជាងសិនទៅ ហូបវិញចិត្តតែបងមួយ វិញចិត្តតែបងមួយអាទៅ អកូកូមិនទៅ អូខេ ក្រលេកទៅឃើញវិញចិត្តតែបងមួយរញ័រជួយព្រួយចាប់ចិនស្នេហារវំនៅជាផ្កាយឆ្ងាយពីហន្តាបងគាត់ចិនដាប្រាថ្នាម្ដេចអាកូកូអាកូកូ Je mes passions, je mets d'être comme ici. Je deviens qui, c'est ma, c'est pas toi. C'est on s'y vivait, un bisou, un bisou, un mais de toi. À gogo, à gogo, à gogo. យប់យប់យប់យន់ស្ងាត់សូនមិនដែរអូន បង បានយ៉ាងម៉េចដែរអូនពេលនេះយើងធ្វើយ៉ាងម៉េចទៅពេលនេះរន្ទះស្នេហ៍យើងស្រឡាញ់គ្នាណាស់ប៉ុន្តែម្ដាយរបស់បងមកបង្ខំឲ្យបងរៀបការជាមួយនឹងរចនាទាំងបងមិនពេញចិត្តអូនកុំយំអីអូនសម្លាញ់លះបងចោលទៅ ហេតុម៉េចកូនអ្នកមីងមកបំបែកស្នេហារបស់យើងដែលមានតែស្នេហ៍ភក្តីយ៉ាងនេះបើអូនបានបងយើងទាំងពីរចំណងស្នេហ៍អមតៈប៉ុន្តែមិនដឹងកូនកើតមកមុខអបលាក់យ៉ាងណាទេបង មែនហើយមុខអូនដូចហ៊ីងឯមុខបងវិញដូចអ៊ូខុងដូច្នេះកូន ដូចហ៊ីងមុខបងដូចប្រគួយកូនកើតមកមានតែស្អួយចុងនឹងឯង អូការពិតទៅបងមានអារម្មណ៍ថាបងពិតជាមានការឈឺចាប់មែនតើហើយបងតែងតែគិតថាបងស្រឡាញ់អូនអូនថាវរីខ្លាំងមែនតើថាវរីនឹងមនីស៊ីគ្នាស៊ីអារីអានីអានីអានីអារី ទោះបីជាអ៊ំស្រីមានឥទ្ធិពលបំបែកស្នេហ៍យើងយ៉ាងណាក៏អូនជឿថាជាតិនេះគាត់បំបែកយើងមិនបានទេ សម្លាញ់បងចិត្តបងអូនកុំពាក់បងខ្លាំងពេក អូនស្រឡាញ់បង អូនទៀតធំជាងអូយអូយអូនសម្លាញ់ អត់ទេមកខ្ញុំទេបងមនីមកខ្ញុំទេមិនចឹង បងមែនទេ បងឯងមិនធ្វើអញ្ចឹង អូនរចនាមិនអូនឯងបោះសក់បងមែនម៉ាអូ អូយបងហើយបងឯងមិនចឹង ហេតុអីបងអាកូនឈាមខ្មៅ ម៉ា អូ ហើយម្នាក់ស្រីណាគេបង អូ អ្នកស្រី ហើយ នេះ អូនឯងទៅឆ្លាញ់វាកើតដែរមនុស្សឬមនុស្សកើតជំងឺមហារីកបើវាជ្រុះសអស់ហើយហ្នឹង កម្មហារី មកពីខ្ញុំចាក់គីមីទៅបានជួសក់ណាស់មីង មុខគេហៅមុខដូចណែនាងស្រីល្អនាងស្រឡាញ់កូនយើងនាងមានមើលរូបមើលរាងខ្លួនយើងទេ យីអ្នកមីងជា ណែ អ្នកមាន ចាំទៀតណា បងស្រី ខ្ញុំទេ ត្រូវកូនត្រូវកូនម្ដាយ បងស្រីក៏ជាអ្នកមីងអ្នកមាន ម៉ែមួយវាតមក ហេតុអីក៏អ្នកទាំងពីរជ្រឹងធូរថ្លៃម្ល៉េះ នៅវាថែមឯងម៉ែមួយជេប វាខ្មាស់គេណាកូន ហា នេះ ថាបរី បាយមើលស្អាតណាស់ ថាបរីថាបរីអូមថាបរីថាបរី ឆត់វាអត់មាន អូថាបរី ណែកុំបោកអីមកបាយយើងអត់បានទេណានេះមក ប្រតិកម្មគីមី ទោះបីអូនខ្លាចជាភេទទីប្រមាណក៏បងនៅតែស្រឡាញ់អូន អូ ដែរ យបងបាយមើលអូនអត់មានសក់ពាក់ទេបាយមើលសក់អូនណាមែនតែតែម្ដងថ្ងៃបងឯងក៏ស្រឡាញ់មនុស្សស្រីម្នាក់ហ្នឹងសួរតែស្អាតស្អីនេះអូនណាស្អាតណាស់ណាបាយមិននិយាយចឹង បងដឹងប៉ុន្តែ នេះ អារម្ម បាយមើលមើល ណ៍អារម្ម នេះ ណ៍ បាយមើលមើលនេះឃើញ បាទឃើញតាឃើញអូឃើញតាឃើញរៀងឡើង ឥឡូវម៉ែមិនសុខចិត្តទេកូនត្រូវតែដាច់ចិត្តពីនាងល្អនេះឲ្យបានម៉ែមិនព្រមកូនត្រូវតែរៀបការមកទៅ អត់ទេម៉ែអត់ទេម៉ែម៉ែ បងម្នាក់ ថាបរីអូន បងម្នាក់ ថាបរី ចាំមេឃពណ៌ខ្មៅហៅបងលែងនាងអើយស្រីណាមិនឈឺ ដួងចិត្តសោកាន មកប្រក្បត់សម្បត្តិស្នេហា ហ៊ានរៀបការផ្ទាំងនឹងគូថ្មី តាសល់ໄວឲ្យខ្ញុំសង្ឃឹមស្នេហ៍ព្រហ្មចារីស្ដាយវ័យក្រមុំមក យំមួយពាន់ឆ្នាំក៏មិនបាត់ដែរ អស្ពៀនអើយអតីតខ្ញុំទេ តើត្រូវជេរឬមិនត្រូវជេរ ប្រក្បត់ស្នេហ៍ ចិនរេដូចភ្លីអោបងអើយបងអូនមិនខឹងទេ អូនមិនណាជេទេ នៅតែស្នេហ៍ជានិច្ច អើយផ្លិចមិនផ្លិចថ្មីបើព្រមមានល្បិចសួយយំស្រស់ស្រេចម្នាក់អាយប់នេះខ្ញុំយំស្រែកផ្ដាំធម្មជាតិណា ផ្ដាំស្រីអាទៀតកុំអោយដូចខ្ញុំ បែបស្នេហា ផ្អែមជាងទឹកខ្មុំតែស្នេហាអាចឲ្យយើងយំ យំមិនបត់ អង្គមួយជីវិតបងម្នេះអូនស្រឡាញ់បងណាស់ អូនទៅរកបង អូនណាស់ទៅរកបងកាត់សយមក យប់យន្តស្ងាត់សូនអូននឹកបងទេយប់នេះដួងខែរាតែម្នាក់ឯងព្រួយព្រួយកណ្ដោចកណ្ដែង អូនឲ្យបងនៅតែម្នាក់ឯងតើឲ្យបងថ្លែងប្រាប់អ្នកណាស្រឡាញ់គ្នាណាស់យើងទាំងពីរប្រាណណាយ ឈប់ច្រៀងទៅកូន ម៉ែទេ ឈប់ច្រៀងទៅម៉ែយល់ពីអារម្មណ៍របស់កូនហើយណាកូនណាឥឡូវនាងឈ្មោះអីទៅកូន នាងឈ្មោះថាវរីម៉ែ តែកូនលេបនាងនឹងរួចទេកូន អើប៉ុន្តែកូនមិនលេបទេកូនញ៉ាំតាមស្រួល តែប្រហែលជាលេបរួចហើយពួកក្បាលនាងក៏តងោលដែរមែនទេ បាទមិនអីទេកូននឹងពុះញ៉ាំម្ដងតិចម្ដងតិច ប៉ុន្តែឥឡូវម្ដាយយល់ពីអារម្មណ៍កូនម្ដាយមិនអាចបង្ខំកូនបានទេ បាទម៉ែ ពិតមែនតែម្ដាយបង្កើតកូនបានប៉ុន្តែម្ដាយមិនអាចបង្កើតចិត្តកូនបានទេណា ត្រូវហើយម៉ែ អញ្ចឹងនាងនៅណាកូន នាងនៅផ្ទះរបស់នាង នាងនៅផ្ទះហ៎ អូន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 ថាវរីអូនចេញមកមើលម៉ាក់ចង់ជួបអូនណាអូនថាវរីចំអូនលឿនម៉ែអូន ប្រហែលខែហើយកូនការតំណាក់តំណងរបស់កូន ការពិតទៅរយៈពេលខ្លីសោះមិននឹកស្មានតែគាត់ឆាប់យ៉ាងនេះទេ តែនាងបើសិនជាកើតពេទ្យធម្មតាមិនកើតទេកូនណា មិនអាចទេ មានតែយកចូលចក្រានបាយហើយយកកបិតមកពុះកញ្ចូលទេកូន អូ អ្នកម៉ែតិចមែនតែសັບញយឆាប់ផោ មានតែយកកូនទៅកន្លែងបូមលូទេណាឆាប់ភ្លាយឥឡូវអញ្ចេះរចនាឥឡូវចេះណាកូនណាយើងវាមិនមែនគូនឹងគ្នាគេនេះទោះបីជានាងនេះរូបអាក្រក់ប៉ុន្តែគេបានស្រឡាញ់គ្នាទៅហើយយើងកុំបង្ខំចិត្តគេណាកូន ឥ ណា ឡូវបងមនីអត់ព្រមការមួយខ្ញុំទេ អត់ទេ បង ឥឡូវគ្នានេះក៏ពោះធំប៉ុន្តែម៉ែបដៅកូនឯងបន្តិចកូនមិនត្រូវពោះធំមុនការអញ្ចឹងទេណាកូនណា បាទ វាខុស ហើយម៉ែ វាខុសប្រពៃណី កូនខុសហើយកូន ចាកុំបានបដៅខ្លួនបដៅប្រាពេកណាអត់ទេកូនកូនអាចកូនស្អាតជាងកូនខាងនេះអាចមានអនាគតល្អជាង បងមនី បើខ្ញុំអត់ឲ្យបើខ្ញុំអត់ឲ្យគាត់មិនម៉ែលើកគាត់ឲ្យខ្ញុំនឹងបឹងឲ្យយ៉ាច អូ នា នចំណាយបងសុំទោសណាបងជ្រុលជ្រុលជាមានផ្ទៃពោះជាមួយនឹងរលីនថាបងទទួលខុសត្រូវ ថាវរី ម៉ែបែងកាន់គ្រូខ្លួនឯងវិញម៉ែគាត់លើកូនឲ្យអញ្ចឹងម៉ែ អូចាជំរាប ចាជំរាបសួរ ចា ដឹងស្រីស្អីបាត់នេះបាត់នោះយកវិញណា ដល់សាក់ចេញមើលបងតងោលដែរ ចាំអត់ទេមនុស្សយើងតែធ្លាប់ពាក់សាក់ប្រភេទដល់ចេញតងោលមែនតា ចា លីន ខ្ញុំថាស្នេហាយើងមិនអាចខិតខំបានទេសំខាន់គឺទៅអាស្រ័យទៅលើសម័យខ្លួនចាសម្រាប់ចិត្តជ្រើសរើសខាងណា ហ្នឹងហើយពិតមែនតែយើងម្ដាយគេមែន ត្រូវហើយចា បង្កើតគេបានតែរូបរាងទេណាកូនมันអាចបង្កើតចិត្តគេបានទេតែបង្ខំកូនពេកកូនអាចខូចចិត្តចាវាអាចនឹងធ្វើអ្វីជ្រុលជ្រោះយើងមិនមើលមិនឃើញទេណាចាអញ្ចឹងបើជ្រុលតែស្រឡាញ់គ្នាហើយត្រូវស្មោះត្រង់ជាមួយគ្នាមួយជីវិតណាកូនណា ចាំមិនប្រាប់ខ្ញុំប្រាប់គាត់ទេខ្ញុំដឹងតែស្មោះហើយ ចៅផន្តុបើកាត់ទៅខាងរលីនដឹងមុខមិនទេ ខ្ញុំស្ដាប់ទីមើលបាទ លីនក្បាលពោះធំមែនតើណាទងន់មែនតើណា អូកូនយើងចេះលោតណា ចាហើ ចេះ យកូននឹង លេងហ្គេមក ូននឹងភេទអីដែរកូននឹង ចានេះខ្ញុំស្ទាបមើលសិន ស្រីប្រុសកូននឹង អូកូនប្រុស អូស្រី ខ្ញុំឡាការ៉ូម៉ែហើយ អត់ទេទោះបីជាដូចថាយើងលួចលាក់ស្រឡាញ់គ្នាយ៉ាងក៏ដោយក៏សំខាន់ទៅលើខាងប្រុសហ្នឹងខាងស្រីក៏ស្រឡាញ់គ្នាពិតប្រាកដមែនក៏អាស្រ័យទៅលើចាលោកឪពុកអ្នកម្ដាយជាអ្នកផ្សំគុំឲ្យដែរ តែអត់អី មីងមីង ចា ដឹងថាមីងឲ្យកូននៅជាមួយគ្នាព្រមតាមគាត់ព្រោះស្រួលជាមានពោះមានពងហើយចុះបើកូននឹងកើតមកមកដូចអ្នកផ្សេងមីងគិតមិនវិញមីង បានមកដូចអ្នកផ្សេងមីងឲ្យកូនមីងលែងក្បាលភ្លាម ប្រឌិត DNA ទៅ ចា កូន តែ គេ បើសិនជាពិនិត្យ DNA ទៅ ចា កូនចៅត្រូវកូនរបស់កូនប្រុសខ្ញុំ ចា ខ្ញុំទទួលតែបើសិនកូនគេមិនអាចទទួលបានទេបានន័យថាស្រីនឹងចិត្តងាយ ឥឡូវយើងសួរសម័យខ្លួន ចិត្ត តែម្ដង ងាយមានទងន់ណា សួរសម័យខ្លួនតែម្ដងកុំឲ្យហួសពេលកូននេះកូនរបស់គាត់ឬកូនរបស់អ្នកណាដែរ ចានិយាយទៅកូននឹងប៉ាគេតកោទាច ទី ឈ្មោះទឹកទីទឹក ឈ្មោះគេជួនគ្នាល្អណាទីទឹក កូនស្រីកូនភាសាខ្ញុំវាឆ្លាតចឹងមកខ្ញុំយកធ្វើគុំភាសាណាស់ណាចាអរគុណច្រើនហើយបងមនីមុននឹងបញ្ចប់ទៅក៏ខ្ញុំសូមទោសបងផងដែរ សូមទោស ដែលបាន បងណា ជ្រុលជ្រោះកាន់ក្បាល ចាធម្មតាការសម្ដែងបង ការ កុំកែ សម្ដែង បងដូចអូនទាញអាវទាញអីបងអីខ្លាំងខ្លាំងចឹងបង ដូចអូនឡើងជីបងអញ្ចឹង បាទបាទអ ចា ត់អី ហើបមួយ យើងដូចជាបងប្អូនអញ្ចឹង ដែរខ្សែរឿងនេះឲ្យបងអាលោកពូលហើយនឹងរលីនបានគ្នាអញ្ចឹងទៅទុកបងជាតិហើយនឹងបងតក់ទៅរកប្តីគេវិញចាទៅប្តីគេមករករឿងដល់ម៉ៃធី អត់ដែរ ច្រើនចឹងបងសម្រាប់សិនណាណា សម្រាប់សិន អរគុណអរគុណអរគុណរបស់ សូមទោសចំពោះការខ្វះ គណៈកម្មការទាំង4រូប កែសរសេរ ទៅហើយអូន ពូកែសរសេរសាច់រឿង ណែណែមានប្តីហើយ អ្នកនិពន្ធអ្នកដឹកនាំរឿងកំប្លែង8មីនេះគឺជាបងតុផ្ទាល់ដោយសារបងតុចង់រំលឹកការពីគាត់នៅក្រមុំម៉ាក់គាត់អត់ចង់លើកគាត់ឲ្យបងចង់គាត់យំរនាលដី ទៅការនៅពីក្រមុំសក់អញ្ចឹង ចា បាទអញ្ចឹង អាក្រក់ជាងនឹងទៀត។ អរគុណច្រើនបន្ទាប់ពីលោកអ្នកបានទស្សនានៅសាច់រឿងកំប្លែងដែលសម្ដែងដោយគណៈកម្មការរបស់យើងទាំង4រូបឃើញថាពិតជាសប្បាយរីករាយនៅវគ្គក្រោយលោកអ្នកនឹងបានជួបក្រុមកំប្លែងបន្តទៀតជាមួយនឹងក្រុមកំប្លែងកង្កែបខណៈនេះកម្មវិធីរបស់យើងអនុញ្ញាតសម្រាប់បន្តិចសិន។